ហើយខ្ញុំចាប់ដាក់បរោះរបស់ខ្ញុំដែលជាបានជួបរួមតាមពីព្រឹត្តិការណ៍នេះគឺខ្ញុំសប្បាយចិត្តមែនទេដែលគឺឃើញព្រះសង្ឃឃើញតែខាងមហាយានខាងឥស្លាមឬគ្រីស្ទសាសនាបាទចាប់ដៃគ្នានេះខ្ញុំជាប់ខ្ញុំសូមអរគុណដល់ព្រះសិរីដែលបានទទួលព្រះពរដល់លោកបងប្អូនទាំងអស់